សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី1ខែមេសាឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅវេលាយប់នេះបណ្ដាញផ្សាយព័ត៌មានសហរដ្ឋអាមេរិកនិយាយថាពួកភេរវជនកំពុងធ្វើ test អំពីគ្រាប់បែកដាក់ក្នុង computer laptop ក្រុមជំរុះដឹកនាំដោយសហរដ្ឋអាមេរិកបង្កើនសមត្ថភាពវាយន្តហោះនៅក្នុងប្រទេសសេរីសេតវិមានបញ្ជូនសារជំរុះអំពីសំណើសុំអភ័យឯកសិទ្ធិដោយលោក Flynn នៅក្នុងការស៊ើបអង្កេតអំពីការជាតិជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតក្នុងសហរដ្ឋអាមេរិកកាលពីឆ្នាំទៅមិញនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលំហឱកាសសម្រាប់អាស៊ានពេលលោកខាងលិចមិនប្រកាសប្រជាបទសម្ភាសជាមួយកញ្ញាអៀងម៉ាលីនដែលជានិស្សិតស្រីខ្មែរម្នាក់កំពុងសិក្សានៅមហាវិទ្យាល័យ Bowdoin College អំពីអត្ថប្រយោជន៍នៃការងារស្ម័គ្រចិត្តលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍បទសម្ភាសនេះនិងសេចក្តីរាយការណ៍មួយចំនួនទៀតក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអគុណបណ្ដាញផ្សាយព័ត៌មានសហរដ្ឋអាមេរិកនិយាយថាពួកភេរវជនបានធ្វើ test គ្រឿងផ្ទុះដែលអាចដាក់លាក់ក្នុង computer laptop ហើយអាចគេចផុតពីវិធីត្រួតពិនិត្យខាងសន្តិសុខដែលបានត្រូវប្រើជាធម្មតានៅឯចំណតយន្តហោះបណ្ដាញទូរទស្សន៍អាមេរិកខាង CNN និង CBS បាននិយាយថាពួកមន្ត្រីផ្នែកស៊ើបការណ៍សម្ងាត់បាននិយាយប្រាប់ពួកគេថាពួកជនសកម្មប្រយុទ្ធនៃអង្គការអេកេដានិងអង្គការរដ្ឋអ៊ីស្លាមបានអភិវឌ្ឍរបៀបថ្មីៗដើម្បីដាក់គ្រឿងផ្ទុះនៅក្នុងប្រដាប់ប្រដាអេឡិចត្រូនិកអង្គការផ្សាយព័ត៌មានទាំងពីរនេះនិយាយថាការស៊ើបការណ៍សម្ងាត់ថ្មីចែងថាពួកភេរវជនទាំងនេះមានប្រដាប់ប្រដាខាងការពារសន្តិសុខទំនើបនៅឯចំណតយន្តហោះដើម្បីធ្វើការពិសោធន៍ថាតើលាក់គ្រឿងផ្ទុះបែបណាដើម្បីអាចឲ្យឡើងជិះយន្តហោះបានអង្គការផ្សាយព័ត៌មានទាំងពីរនេះនិយាយថាការស៊ើបការណ៍សម្ងាត់បំពេញមុខនីតិសំខាន់មួយនៅក្នុងសេចក្តីសម្រាប់ការពិភាក្សាថ្មីៗនេះដោយរដ្ឋបាលត្រឹមក្នុងការហាមប្រាមពួកអ្នកដំណើរមកពីចំណតយន្តហោះ10ក្នុងប្រទេស8ក្នុងភូមិភាគមិចឈឹមបូព៌ានិងទ្វីបអាហ្វ្រិកមិនអោយកាន់ laptop និងប្រដាប់ប្រដាអេឡិចត្រូនិកឯទៀតឯទៀតចូលក្នុងកន្លែងពួកអ្នកដំណើរអង្គុយក្នុងយន្តហោះទីការពិភាក្សានេះក្នុងខែនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកបានហាមប្រាមមិនអោយកាន់ laptop និងប្រដាប់ប្រដាអេឡិចត្រូនិកធំធំឯទៀតឯទៀតដោយមានរួមបញ្ចូល iPad និងកាមេរ៉ាចូលទៅក្នុងកន្លែងអ្នកដំណើរអង្គុយក្នុងយន្តហោះក្នុងជើងហោះហើរមកកាន់សហរដ្ឋអាមេរិកពីអាកាសយានដ្ឋាន10ក្នុងប្រទេសអេស៊ីបយូដានីគូវេតម៉ារ៉ុកកាតាអារ៉ាប៊ីសាអូឌីតទុរគីនិងប្រទេស United Arab Emirates ប្រទេសអង់គ្លេសក៏បានចាត់វិធានការស្រដៀងគ្នានេះដែរពួកអ្នកដំណើរក្នុងជើងយន្តហោះទាំងនោះត្រូវដាក់ប្រដាប់ប្រដាអេឡិចត្រូនិកធំជាងទូរស័ព្ទដៃនៅក្នុងហັບរបស់ពួកគេអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington បើតាមពួកមន្ត្រីនិងពួកអ្នកវិភាគសហរដ្ឋអាមេរិកថាជាមួយការវាយយកបានវាយយន្តហោះយុទ្ធសាស្ត្រមួយនៅក្នុងប៉ែកខាងជើងនៃប្រទេសសេរីពីពួករដ្ឋអ៊ីស្លាមក្នុងសប្តាហ៍នេះកងកម្លាំងគ្រប់គ្រងដោយសហរដ្ឋអាមេរិកនិងពួកយោធាអាមេរិកអាចចេញចូលក្នុងវាលយន្តហោះ5ក្នុងតំបន់នោះដែលជាបណ្ដាញមួយអាចបង្ហាញភាពដាច់ណាត់នៅក្នុងការប្រយុទ្ធប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមមន្ត្រីសហរដ្ឋអាមេរិកពីរនាក់បាននិយាយប្រាប់ VOA ថាពួកវិស្វករនិងពួកអ្នកធ្វើការអាមេរិកកំពុងជួសជុលនឹងធ្វើឲ្យប្រះប្រាក់បានឡើងវិញនៅវាយន្តហោះនៅជិតទំនប់ទឹកតាប់កាដែលកងកម្លាំងប្រជាធិបតេយ្យសេរីគ្រប់គ្រងដោយសហរដ្ឋអាមេរិកវាយកបានកាលពីថ្ងៃអាទិត្យលោកឧត្តមស្នេហ៍សហរដ្ឋអាមេរិក Carlton Everhart មានបញ្ជាការនៃក្រុមបញ្ជាការកងចលភាពតាមអាកាសនៃកងទ័ពអាកាសសហរដ្ឋអាមេរិកបាននិយាយប្រាប់ VOA ថាពួកទាហានរបស់លោកបានដឹកកងកម្លាំង SDF ទៅដាក់
ពីក្រោយខ្សែបន្ទាត់ការពាររបស់ពួករដ្ឋអ៊ីស្លាមដើម្បីអនុញ្ញាតឲ្យពួកគេបើកធ្វើការវាប្រហារដែលអាចវាយកវិលយុនហោះនេះបានលោកអេវ៉ាហាត់មិនបានបញ្ជាក់ថាពិតឬប្រកែកអំពីថាតើពួកទាហានរបស់លោកកំពុងជួចជុលវិលយុនហោះតាប់ការដោយសារបញ្ហាសន្តិសុខខាងកិច្ចប្រតិបត្តិការក៏ប៉ុន្តែលោកបានថែមថាពួកទាហានរបស់លោកអាចធ្វើដូច្នេះបាននៅពេលមានបញ្ជា កាលពីឆ្នាំ2019ពួកយុទ្ធជនរដ្ឋអ៊ីស្លាមបានវាយដណ្ដើមការទូតតាមមូលដ្ឋាននេះនៃកងទ័ពអាកាសពីកងកម្លាំងរដ្ឋាភិបាលសេរីបណ្ដាលឲ្យទាហានរដ្ឋាភិបាលយ៉ាងតិចណាស់160នាក់ស្លាប់កាលពីថ្ងៃសុក្រសេតមានបានអញ្ជើញសារចម្រុះអំពីសំណើរបស់លោក ដែលពិនិត្យមើលអំពីការតាក់ទងរវាងពួកទីប្រឹក្សានៃក្រុមអ្នកឃោសនាបោះឆ្នោតឲ្យប្រធានាធិបតីដូណាល់ត្រាំនិងប្រទេសរុស្ស៊ីប្រសិនបើលោកទទួលអភិអាយក្សិតពីការយកខ្លួនទៅកាត់ទោសអរលោកអ្នកនាងជាទីមេត្រីជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីលំហអាកាសសម្រាប់អាស៊ានពេលលោកខាងលិចមិនប្រកាសប្រជាបទសម្ភាសន៍ជាមួយកញ្ញាអៀងម៉ាលីនដែលជានិស្សិតស្រីខ្មែរម្នាក់កំពុងសិក្សានៅមហាវិទ្យាល័យបូដិនខូលេជអំពីអត្ថប្រយោជន៍នៃការងារស្ម័គ្រចិត្តសេចក្តីរាយការណ៍អំពីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកមិនមានវត្តមានពេលផ្សព្វផ្សាយអំពីរបាយការណ៍សិទ្ធិមនុស្សហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំ យើងមានសេចក្តីរាយការណ៍អំពីពលរដ្ឋឥណ្ឌូនេស៊ីបង្ហាញសារទុកនៅចំពោះព្រះភ័ក្រព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតក្នុងអំឡុងពេលទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់ព្រះអង្គហើយនឹងសេចក្តីរាយការណ៍ចុងក្រោយអំពីវិជាស្ថានបង្ហាញម៉ូដសម្លៀកបំពាក់នៅទីក្រុងឡូសអាន់ជេលេសតាំងពីពណ៌សម្លៀកបំពាក់ដែលត្រូវបានជ្រើសរើសឲ្យចូលប្រកួតយកពានរង្វាន់អូស្ការ អលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington លោកខាងលិចដែលរួមមានតំបន់អឺរ៉ុបនិងតំបន់អាមេរិកខាងជើងកំពុងជួបភាពរង្គោះរង្គើដែលកំពុងប៉ះពាល់ទូនាទីរបស់ពួកគេនៅសកលលោកអ្នកតាមដានបញ្ហាកិច្ចការអន្តរជាតិបានទន្ទឹងមើលដំណើរគ្នាថាព្រឹត្តិការណ៍នានារួមមានដំណើរចាកចេញរបស់ចក្រភពអង់គ្លេសចេញពីសហភាពអឺរ៉ុបនិងការជាប់ឆ្នោតរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំ ដែលប្រកាន់ចំហអភិរិយនិយមកំពុងទាញពិភពលោកខាងលិចចេញពីការទទួលខុសត្រូវថ្នាក់សកលរបស់ខ្លួននិងបើកឱកាសសម្រាប់តំបន់កំពុងលូតលាស់នានានៅអាស៊ីចុងបូព៌ាដូចជាអាស៊ានជាដើមហក់ចាប់យកដំណែងនឹងទូនាទីសកលលោកពីរាជធានីភ្នំពេញលោកអូនឆេងប៉ VOA ជូនសេចក្តីរាយការណ៍លម្អិតដូចតទៅនៅមុនពេលដែលលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាបោះជើងចូលទៅក្នុងយន្តហោះពិសេស Air Force One របស់លោក ត្រៀមចាក់ចេញពីទីក្រុងវៀងចាន់ទីដែលលោកបានចូលរួមកិច្ចប្រជុំជាមួយមេដឹកនាំអាស៊ាននិងបណ្ដាប្រទេសចុងបូព៌ាផ្សេងទៀតកាលពីខែកញ្ញាលោកបានបែរមកកាន់អ្នកសារព័ត៌មាននិងក្រុមមន្ត្រីអ្នកមុខអ្នកការហើយលើកដៃប្រណម្យសំពះលាជាកាយវិការប្រពៃណីរបស់ប្រទេសតាមបណ្ដោយដងទន្លេមេគង្គមួយនេះក៏ប៉ុន្តែនៅគ្រានោះមិនមាននរណាអាចរំពឹងទុកជាមុនឡើយថាការសំពះលារបស់លោកអូបាម៉ា មិនត្រឹមតែជាកាយវិការគួរសមចាក់ចេញពីប្រទេសឡាវប៉ុណ្ណោះទេតែវាប្រៀបបានដូចជាប្រភ្នូនៃការចាក់ចេញនៃយុទ្ធនាការឆ្ពោះមកកាន់តំបន់អាស៊ីឬហៅជាភាសាអង់គ្លេសថា Asia Pivot ដែលជាគោលនយោបាយការបរទេសចម្បងរបស់លោកអូបាម៉ាផ្ដោតទៅលើការធ្វើឱ្យមានតុល្យភាពអំណាចរបស់អាមេរិកនៅតំបន់អាស៊ីប៉ាស៊ីហ្វិក នៅឯរដ្ឋធានីវ៉ាស៊ីនតោននៅវិញតំណែងជាប្រធានាធិបតីរបស់លោកអូបាម៉ាត្រូវបានស្នងដោយបេក្ខជនមកពីគណៈបក្សសាធារណរដ្ឋគឺលោកដូណាល់ត្រាំដែលបានទទួលជ័យជំនះក្នុងការបោះឆ្នោតដ៏ចម្រូងចម្រាសកាលពីខែវិច្ឆិកាជាមួយនឹងវោហារស័ព្ទនយោបាយអភិរក្សនិយមនិងមានគោលជំហរសេដ្ឋកិច្ចគាំពារនិយមយកអាមេរិកជាធំ ក្នុងពេលដែលនិន្នាការរលកចលនាសេដ្ឋកិច្ចគាំពារនិយមកំពុងកើតឡើងនៅតំបន់អឺរ៉ុបនិងអាមេរិកដែលមានជាអាចការត្រៀមចាក់ចេញរបស់ចក្រភពអង់គ្លេសពីសហភាពអឺរ៉ុបឬហៅកាតាប្រិកស៊ីតនិងការជាប់ឆ្នោតរបស់លោកប្រធានាធិបតីដូណាល់ត្រាំដែលមាននិន្នាការទប់ស្កាត់ជនអន្តោប្រវេសន៍អ្នកជំនាញបានមើលឃើញទិដ្ឋភាពនេះថាជាការបាត់បង់ជាបណ្ដាបណ្ដានៅទូនាទីនៅទំនួលខុសត្រូវជាសកលរបស់បណ្ដាប្រទេសលោកខាងលិច
លោកបណ្ឌិតឈៀងវណ្ណរិទ្ធប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្របានលើកឡើងថាបរិការនេះហើយជាលំហឱកាសសម្រាប់ក្រុមប្រទេសតូចនិងមធ្យមនៅតំបន់ចុងបូព៌ារួមមានអាស៊ានជាដើមដើម្បីឆ្មក់យកឱកាសក្តាប់យកទូនាទីស្នូលលំដាប់សកលនានាក្នុងកលតិសៈដែលឋានានុក្រមអំណាចរបស់ពិភពលោកកំពុងស្ថិតក្នុងអន្តរកាលលោកបណ្ឌិតវណ្ណរិទ្ធបានថ្លែងដូច្នេះថាជាបង្កើតជាចន្លោះមួយឬក៏ជាឱកាសមួយដែរដល់ប្រទេសផ្សេងៗនៅក្នុងតំបន់យើងនេះក៏ដូចជាតំបន់ផ្សេងដើម្បីឈរឡើងតាក់តែងទៅនឹងរបបសន្តិសុខក៏ដូចជាហៅថាស្ថាបត្យកម្មតំបន់មួយហ្នឹងដើម្បីផ្ដល់នូវផលប្រយោជន៍ទៅដល់តំបន់ក៏ដូចជាផលប្រយោជន៍ដល់ប្រទេសទាំងនោះលើសពីនេះលោកវណ្ណរិទ្ធបានបន្ថែមទៀតថាហើយយើងឃើញតែចិននឹងមកចំនួននៅក្នុងតំបន់យើងនេះទៅវិញឆ្ងាយចឹងទេបើប្រទេសមជ្ឈមដែលមានអំណាចមជ្ឈមហ្នឹងចងគ្នាជាប្រព័ន្ធមួយវាអាចទទួលទៅនឹងហៅថាជាពិសេសគឺអត្តពលរបស់ចិនហ្នឹងដែរនៅក្នុងតំបន់ដើម្បីប៉ះពើទៅដល់អវត្តមាននិងទូនាទីរបស់សហរដ្ឋអាមេរិកគណៈសេដ្ឋវិមានក្នុងរដ្ឋធានីវ៉ាស៊ីនតោនកំពុងប្រឈមនឹងបញ្ហាចម្រូងចម្រាសជាតិនិងអន្តរជាតិជាច្រើនជាង2ខែក្រោយពីការចូលរួមការណំណែងរបស់លោកប្រធានាធិបតីដូណាល់ត្រាំនិងក្រុមមន្ត្រីក្រមការរបស់លោកមិនទាន់បង្ហាញនូវចំណាប់អារម្មណ៍នឹងគោលនយោបាយជាដុំកំភួនណាមួយមកលើតំបន់អាស៊ាននោះឡើយកុំថាឡើយដោយការប្រមើមើលឱកាសថាលោកអាចនឹងចូលរួមកិច្ចប្រជុំអាស៊ីបូព៌ានាពេលខាងមុខដោយដែលលោកអូបាម៉ាធ្លាប់ធ្វើសម្បីតែពាក្យថាអាស៊ានមួយម៉ាត់ក៏លោកដូណាល់ត្រាំមិនទាន់បានបន្លឺឡើងជាសាធារណៈក្នុងសន្ទរកថាណាមួយរបស់លោកនៅឡើយដែរទោះជាយ៉ាងណាក៏ដោយក្រុមអ្នកតាមដានស្ថានភាពនៅក្នុងតំបន់នៅតែជឿជាក់ថាអាមេរិកនៅមិនទាន់អាចបោះបង់ចោលតំបន់អាស៊ីប៉ាស៊ីហ្វិកទាំងស្រុងនោះទេអាមេរិករបស់លោកដូណាល់ត្រាំបាននឹងកំពុងសម្ញែងរឹកដាក់ប្រទេសចិនដើម្បីកាងការពារសម្ព័ន្ធមិត្តទាំងពីររបស់ខ្លួននៅតំបន់អាស៊ីបូព៌ាគឺប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុនក្នុងបរិបទនៃការគម្រាមកំហែងពីសំណាក់នុយក្លេអ៊ែរប្រទេសកូរ៉េខាងជើងកាលពីខែកុម្ភៈកងនាវាជើងទឹកអាមេរិកបានបញ្ជូននាវាខ្នាតយក្សផ្ទុកយន្តហោះធុនប្រយុទ្ធមកប្រតិបត្តិការល្បាតជាប្រចាំនឹងក្រវ៉ែលចុះឡើងនៅតំបន់ទឹកនៃសមុទ្រចិនខាងត្បូងដែលជាចំណុចប្រទាំងប្រទេសផ្នែកដែនអធិបតេយ្យរវាងចិននិងបណ្ដាប្រទេសមួយចំនួននៅលើនាវាល្បាតមួយដែលលោកបានទទួលបន្ទុកគ្រប់គ្រងក្នុងចំណោមនាវាល្បាតផ្សេងទៀតលោកឧត្តមនាវី James Kelsby ត្រូវបានទីភ្នាក់ងារព័ត៌មាន AP ដកស្រង់សម្ដីកាលពីពេលថ្មីៗនេះក្នុងនៃដើមទាំងស្រុងថាយើងធ្លាប់មកបើកប្រតិបត្តិការយាមល្បាតនៅទីនេះកាលពីពេលអតីតកាលហើយយើងក៏នឹងនៅតែបន្តប្រតិបត្តិការបែបនេះក្នុងពេលអនាគតយើងនឹងនៅតែបន្តធានាសន្តិសុខជូនសម្ព័ន្ធមិត្តរបស់យើងទោះបីអាស៊ានមានលំហឱកាសដើម្បីបង្កើនទូនាទីនិងទំនួលខុសត្រូវជាសកលរបស់ខ្លួនស្របពេលដែលលោកខាងលិចកំពុងមានភាពមិនប្រកបប្រជាយ៉ាងណាក្តីបញ្ហាសមុទ្រចិនកណ្ដាលនឹងបន្តជាឧបសគ្គសម្រាប់អង្គការថ្នាក់តំបន់មួយនេះដើម្បីចាប់យកឱកាសខាងលើនេះបតាមអ្នកនាងអេលីណាណួរនាយិកាសិក្សាធិការផ្នែកនយោបាយការបរទេសនៅសន្តិសុខនៅវិទ្យាស្ថានម៉ាឡេស៊ីសម្រាប់ការសិក្សាយុទ្ធសាស្ត្រនិងអន្តរជាតិជារឿយៗក្នុងរយៈកាល5ឆ្នាំចុងក្រោយនេះបណ្ដាប្រទេសសមាជិកអាស៊ានដូចគ្នាតែងមានភាពរកាំរកូសនិយាយមិនចុះសម្រុងនឹងគ្នានឹងការចរចាមិនស៊ីសង្វាក់គ្នាលើបញ្ហាសមុទ្រចិនខាងត្បូងនេះឯងត្បិតមានប្រទេសខ្លះគាំទ្រប្រទេសចិនរឿងមិនធ្វើអន្តរជាតិទៅពាណិជ្ជកម្មបញ្ហាសមុទ្រចិននេះស្របពេលដែលសមាជិកផ្សេងទៀតដែលជាភាគីចំនួនទទូចដាក់បញ្ហានេះទៅជាបញ្ហាសមូហភាពឬបញ្ហាសកលមកចិត្តគឺជាការងារមួយដែលយុវជនមួយចំនួនយល់ថាជាការងារអត់ប្រយោជន៍និងខាតបង់ពេលវេលាក៏ប៉ុន្តែសម្រាប់និស្សិតក្រមអាហារូបករណ៍ Habswell យ៉ាងម៉ាលីនការងារស្ម័គ្រចិត្តផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនមិនត្រឹមតែដល់ខ្លួនឯងប៉ុណ្ណោះទេគឺថែមទាំងដល់សង្គមជាតិទាំងមូលទៀតផងនិស្សិតវ័យ22ឆ្នាំរូបនេះបច្ចុប្បន្នសិក្សានៅមហាវិទ្យាល័យ Bowdoin College សហរដ្ឋអាមេរិកក្រោមកម្មវិធីផ្លាស់ប្តូរការសិក្សារយៈពេល1ឆ្នាំលើជំនាញភាពជាអ្នកដឹកនាំនិងសេដ្ឋកិច្ចកញ្ញាម៉ាលីនដែលមានស្រុកកំណើតនៅខេត្តកំពង់ឆ្នាំងបានទទួលអាហារូបករណ៍ Habswell តាំងពីកញ្ញាសិក្សាថ្នាក់បរិញ្ញាបត្រនៅកម្ពុជាផ្នែកហិរញ្ញវត្ថុនិងធនាគារកាលពីវិស្សមកាលរដូវរងាកន្លងទៅនេះកញ្ញាបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់ VOA ក្នុងរដ្ឋធានី Washington ដើម្បីផ្ដល់បទសម្ភាសអំពីអត្ថប្រយោជន៍នៃការងារស្ម័គ្រចិត្តសូមលោកអ្នកនាងស្ដាប់បទសម្ភាសរវាងនាងហុងចិនដានៃ VOA ជាមួយនឹងកញ្ញាអៀងម៉ាលីននេះដូចតទៅចា៎អញ្ចឹងតើកញ្ញាអាចចែករំលែកបទពិសោធន៍ដែលកញ្ញាមកសិក្សានៅសហរដ្ឋអាមេរិកនេះបានដែរឬទេ
ចាអញ្ចឹងសូមអរគុណដល់កញ្ញាដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ជាមួយនឹង VOA សូមអរគុណសូមជម្រាបលា
សូមអរគុណលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍រវាងនាងហុងចិនដានៃ VOA ជាមួយនឹងកញ្ញាអៀងម៉ាលីននិស្សិតនៅមហាវិទ្យាល័យ Bowdoin College អំពីអត្ថប្រយោជន៍នៃការងារស្ម័គ្រចិត្តបើសិនជាលោកអ្នកនាងចង់ស្ដាប់បទសម្ភាសន៍នេះឡើងវិញលោកអ្នកនាងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័រ VOA ដែលមានអាសយដ្ឋាន khmer.voanews.com ក្រសួងការបរទេសសហរដ្ឋអាមេរិកកំពុងការពារការផ្សព្វផ្សាយរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនស្ដីអំពីបញ្ហាសិទ្ធិមនុស្សកាលពីថ្ងៃទី3ខែមីនាកន្លងទៅនេះស្របពេលដែលមានការរិះគន់ទៅលើលោករដ្ឋមន្ត្រីការបរទេស Rex Tillerson ចំពោះការដែលលោកមិនមានវត្តមាននៅក្នុងការបង្ហាញរបាយការណ៍នេះជាសាធារណៈអ្នកស្រី Cindy Sen នៃ VOA រាយការណ៍អំពីរឿងនេះពីក្រសួងការបរទេសសហរដ្ឋអាមេរិកលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅក្រសួងការបរទេសសហរដ្ឋអាមេរិកកំពុងការពារការផ្សព្វផ្សាយរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនស្ដីអំពីបញ្ហាសិទ្ធិមនុស្សកាលពីថ្ងៃទី3ខែមីនាកន្លងមកនេះស្របពេលដែលមានការរិះគន់លើលោករដ្ឋមន្ត្រីការបរទេស Rex Tillerson ចំពោះការមិនបង្ហាញរបាយការណ៍នេះជាសាធារណៈមន្ត្រីជាន់ខ្ពស់មួយរូបនៅក្នុងរដ្ឋបាលរបស់លោក Donald Trump បានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានអំពីរបាយការណ៍លើការអនុវត្តសិទ្ធិមនុស្សរបស់ប្រទេសនានានៅក្នុងពិភពលោកសម្រាប់ឆ្នាំ2016នឹងបានបដិសេធមតិរិះគន់ពីក្រុមអង្គការសិទ្ធិមនុស្សនិងសមាជិកសភាមួយចំនួនដែលថាសន្និសីទសារព័ត៌មានអំពីរបាយការណ៍នោះមិនត្រូវបានប្រកាសប្រាប់ឲ្យដឹងមុនមួយថ្ងៃមិនបានអនុញ្ញាតឲ្យមានការថតជាវីដេអូនិងមិនមានវត្តមានរបស់លោក Tillerson ចូលរួមនោះមន្ត្រីជាន់ខ្ពស់រូបនោះបាននិយាយយ៉ាងដូចនេះថារបាយការណ៍នោះគឺគ្រាន់តែជាទស្សនៈរបស់សហរដ្ឋអាមេរិកតែប៉ុណ្ណោះយើងមានមោទនភាពខ្លាំងណាស់ចំពោះរបាយការណ៍នេះការពិតទាំងឡាយគួរតែជាចំណុចផ្ដោតនៅក្នុងរបាយការណ៍នេះលោករដ្ឋមន្ត្រី Tillerson បាននិយាយច្បាស់ហើយនៅក្នុងសវនកម្មផ្ដោតសច្ចានុមត្តដល់ការតែងតាំងរូបលោកអំពីទស្សនៈរបស់លោកអំពីផលប៉ះពាល់និងសារៈសំខាន់នៃសិទ្ធិមនុស្សចំពោះផលប្រយោជន៍របស់សហរដ្ឋអាមេរិកមន្ត្រីរូបនោះបានបញ្ជាក់បន្ថែមទៀតថាការលើកឡើងរបស់លោក Tillerson នៅក្នុងសវនកម្មនោះគឺថាសហរដ្ឋអាមេរិកមានភាពច្បាស់លាស់ជាទីបំផុតចំពោះការបដិញ្ញាចិត្តរបស់ខ្លួនចំពោះបញ្ហាសិទ្ធិមនុស្សនិងគោលការណ៍ណែនាំជាមូលដ្ឋានដែលថាតម្លៃរបស់សហរដ្ឋអាមេរិកគឺជាផលប្រយោជន៍របស់សហរដ្ឋអាមេរិកនៅក្នុងការអនុវត្តគោលនយោបាយការបរទេសរបស់ខ្លួននៅពេលដែលអ្នកសារព័ត៌មានបានសួរទៅកាន់មន្ត្រីជាន់ខ្ពស់រូបនោះមន្ត្រីរូបនោះមិនបានពន្យល់ថាហេតុអ្វីបានជាលោក Tillerson មិនបានផ្សព្វផ្សាយពីរបាយការណ៍នោះដោយខ្លួនលោកនោះទេប៉ុន្តែមន្ត្រីរូបនោះបានបញ្ជាក់ថាក្រសួងការបរទេសមានគោលបំណងចង់ផ្សព្វផ្សាយរបាយការណ៍នេះដោយមិនមានការពន្យាពេលនោះទេអង្គការ Human Rights Watch និងអង្គការ Human Rights First បានចេញសេចក្តីថ្លែងការណ៍រិះគន់យ៉ាងខ្លាំងក្លាចំពោះការផ្សព្វផ្សាយបែបលាក់លៀមនៅរបាយការណ៍ដែលបានមកពីការប្រឹងប្រែងយ៉ាងយកចិត្តទុកដាក់ដូចនេះរបាយការណ៍សិទ្ធិមនុស្សប្រចាំឆ្នាំនេះគឺជារបាយការណ៍ដែលរដ្ឋាភិបាលនិងអ្នកការពារសិទ្ធិមនុស្សនានានៅជុំវិញពិភពលោកផ្ដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងក្លាជាទីបំផុតទោះបីជាយ៉ាងណាក៏ដោយលោក Kenan Rod នាយកប្រតិបត្តិនៃអង្គការ Human Rights Watch បានសរសេរនៅក្នុងប្រព័ន្ធផ្សព្វផ្សាយសង្គម Twitter ថាទោះបីជាលោក Tillerson ប្រហែលជាមិនចង់ប្រឈមជាមួយនឹងសំណួររបស់អ្នកសារព័ត៌មានក៏ដោយក៏លោកនៅតែបង្ហាញពីការបដិញ្ញាចិត្តជាមូលដ្ឋានរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកចំពោះបញ្ហាសិទ្ធិមនុស្សនៅក្នុងអារម្មណ៍កថារបស់របាយការណ៍នោះដែរដោយបានសរសេរថាតម្លៃរបស់សហរដ្ឋអាមេរិកគឺជាផលប្រយោជន៍របស់សហរដ្ឋអាមេរិកនៅពេលយើងនិយាយអំពីបញ្ហាសិទ្ធិមនុស្សការធ្វើរបាយការណ៍ទាំងនេះគឺបានគូបញ្ជាក់ពីការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះសេរីភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែលត្រូវបានធានាចំពោះមនុស្សទូទៅនៅជុំវិញពិភពលោកអ្នកស្រីសារ៉ាម៉ាហ្គិននៃអង្គការ Human Rights Watch បានបញ្ជាក់នៅក្នុងសេចក្តីប្រកាសមួយថាអវត្តមានរបស់លោក Tillerson គឺបានបង្ហាញយ៉ាងច្បាស់ដល់រដ្ឋាភិបាលសកម្មជនសិទ្ធិមនុស្សនិងជនជាតិភាគតិចដែលងាយរងគ្រោះនានាថាក្រសួងការបរទេសសហរដ្ឋអាមេរិកក៏ប្រហែលជាមិនហ៊ានលើកឡើងពីការគាបសង្កត់ការរំលោភបំពាននិងការកេងប្រវ័ញ្ចនោះដែរកាលពីថ្ងៃទី2ខែមីនាកន្លងទៅនេះសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកលោក Marco Rubio បានសរសេរនៅលើទំព័រ Twitter អំពីការខកចិត្តរបស់លោកចំពោះវិធីដែលរបាយការណ៍នេះបានផ្សព្វផ្សាយដោយលោកបានសរសេរថានេះជាលើកដំបូងហើយក្នុងរយៈពេលដ៏យូរកន្លងមកនេះដែលរបាយការណ៍សិទ្ធិមនុស្សរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកមិនត្រូវបានបង្ហាញដោយរដ្ឋមន្ត្រីក្រសួងផ្ទាល់ខ្ញុំសង្ឃឹមថាពួកគេនឹងពិចារណាឡើងវិញអំពីចំណុចនេះជាទូទៅរបាយការណ៍សិទ្ធិមនុស្សឆ្នាំ2016មិនបានលើកយកប្រទេសណាមួយជាក់លាក់មកបង្ហាញនោះទេជាទំនាប់កន្លងមករបាយការណ៍នេះមិនបានធ្វើការប្រៀបធៀបឬដាក់ចំណាត់ថ្នាក់កំណត់ត្រាសិទ្ធិមនុស្សរបស់ប្រទេសនីមួយៗនោះទេមន្ត្រីជាន់ខ្ពស់ដដែលនេះដែលបានថ្លែងអំពីរបាយការណ៍នេះជាមួយនឹងអ្នកសារព័ត៌មានបានបញ្ជាក់ថារបាយការណ៍នេះបង្ហាញថា
ស្ថានភាពសិទ្ធិមនុស្សនៅទូទាំងពិភពលោកមានសភាពខុសខុសគ្នាដែលវាមានស្ថានភាពប្រសើរជាងមុននៅក្នុងប្រទេសខ្លះនិងមានស្ថានភាពកាន់តែអាក្រក់ជាងមុននៅក្នុងប្រទេសមួយចំនួនទៀតមន្ត្រីរូបនោះបានគូបញ្ជាក់បន្ថែមទៀតថាការធ្វើទារុណកម្មការសម្លាប់ក្រៅប្រព័ន្ធតុលាការនិងការរើសអើងផ្នែក gender គឺជាបញ្ហាសិទ្ធិមនុស្សចម្បងមួយចំនួនរបាយការណ៍នេះធ្វើការវិភាគលើប្រទេសចំនួន199ប្រទេសដែលសិក្សាពីស្ថានភាពរបស់ប្រទេសនីមួយៗរបាយការណ៍នេះក៏បានបង្ហាញពីទស្សនវិជ្ជាដ៏អាក្រក់អំពីស្ថានភាពក្នុងប្រទេសសេរីដែលជាប្រទេសហែកហួរដោយសារសង្គ្រាមនៅតំបន់មជ្ឈិមបូព៌ាផងដែរពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីពលរដ្ឋឥណ្ឌូនេស៊ីបង្ហាញសារទុកនៅចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតក្នុងអំឡុងពេលទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់ព្រះអង្គហើយនឹងសេចក្តីរាយការណ៍អំពីវិទ្យាស្ថានបង្ហាញម៉ូដសម្លៀកបំពាក់នៅទីក្រុង Los Angeles តាំងពីពណ៌សម្លៀកបំពាក់ដែលត្រូវបានជ្រើសរើសឲ្យចូលប្រកួតយកពានរង្វាន់ Oscar តទៅទៀតនេះលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2សហរដ្ឋអាមេរិកបង្កើនការរិះគន់ដល់ប្រទេសរុស្ស៊ីអំពីបញ្ហាអ៊ុយក្រែនហើយសន្យាថានឹងរក្សាទុកការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីតទៅទៀតសកលវិទ្យាល័យល្បីល្បាញក្នុងសហរដ្ឋអាមេរិកនិយាយប្រឆាំងនឹងការហាមប្រាមមិនឲ្យធ្វើដំណើរដោយលោកត្រឹមចក្រមម្នាក់យល់ព្រមឲ្យមានដំណោះស្រាយបណ្ដឹងក្រុមនិស្សិតសកលវិទ្យាល័យត្រឹមមានទឹកប្រាក់25លានដុល្លារតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណកាលពីខែសុខរដ្ឋបាលត្រឹមបានបង្កើនការរិះគន់ដល់រដ្ឋាភិបាលក្រុងមូស្គូដោយមន្ត្រីជាន់ខ្ពស់បំផុត2នាក់របស់រដ្ឋបាលនេះបានបរិហាររិះគន់ដល់ការប្រព្រឹត្តរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែនហើយបានសន្យាជាថ្មីថានឹងរក្សាទុកការដាក់ទណ្ឌកម្មតទៅទៀតនៅក្នុងការចូលរួមលើកទី1របស់លោកក្នុងការប្រជុំនៃពួករដ្ឋមន្ត្រីរបស់អង្គការអ៊ូតនៅក្នុងទីក្រុងប្រ៊ុកសែលប្រទេសបែលហ្ស៊ិកលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានចោទប្រកាន់ប្រទេសរុស្ស៊ីអំពីការឈ្លានពានក្នុងប្រទេសអ៊ុយក្រែនហើយលោកបាននិយាយប្រាប់ពួកសមភាគីលោកថាសម្ព័ន្ធភាពរបស់ពួកគេមានសារៈសំខាន់ណាស់ក្នុងការទប់ទល់នឹងការធ្វើឲ្យមានការរំជើបរំជួលមិនប្រកបដោយហិង្សាក៏ប៉ុន្តែនៅពេលខ្លះប្រកបដោយហិង្សាដោយប្រទេសរុស្ស៊ីនៅក្នុងតំបន់នោះលោកក៏បាននិយាយដែរថាការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងរដ្ឋាភិបាលក្រុងមូស្គូនឹងនៅតែមានតទៅទៀតរហូតដល់ពេលណាដែលរដ្ឋាភិបាលនេះប្រែក្រឡាសកម្មភាពដែលនាំឲ្យមានការដាក់ទណ្ឌកម្មទាំងនេះរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានដាក់កំហិតទណ្ឌកម្មទាំងនេះជាការឆ្លើយតបនឹងការកាន់កាប់អពតិគ្រីមេនៃប្រទេសអ៊ុយក្រែនដោយប្រទេសរុស្ស៊ីកាលពីឆ្នាំ2014ហើយទណ្ឌកម្មទាំងនេះបានត្រូវពង្រីកថែមទៀតនៅក្រៅរដ្ឋាភិបាលក្រុងមូស្គូចាប់ផ្ដើមផ្ដោតជំនួយយោធាដល់ពួកទៀមទៀមបំបែករដ្ឋនំអៀងទៅខាងរុស្ស៊ីនៅក្នុងផ្នែកកណ្ដាលនៃប្រទេសអ៊ុយក្រែនក្រុមមួយនៃមហាវិទ្យាល័យនៅសាកលវិទ្យាល័យ31ក្នុងសហរដ្ឋអាមេរិកគាំទ្រដល់ការប្រឆាំងតាមផ្លូវច្បាប់មួយដល់ការរឹតត្បិតរបស់ប្រធានាធិបតី Donald Trump មិនឲ្យពួកជនភៀសខ្លួននិងពួកភ្ញៀវមកពីប្រទេសអ៊ីស្លាមខ្លះធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកដោយនិយាយអះអាងថាបទបញ្ជានីតិប្រតិបត្តិនេះអាចធ្វើឲ្យខូចខាតដល់កិច្ចខិតខំប្រឹងប្រែងរបស់ពួកគេក្នុងការផ្តល់ការសិក្សាអប់រំប្រកបដោយគុណភាពនិងឧបត្ថម្ភផ្ចង់ផ្ដើមការបដូរគំនិតដោយសេរីតុលាការសហព័ន្ធបានផ្អាកការពង្រឹងបទបញ្ជារបស់ត្រឹមអំពីអន្តរប្រវេសយ៉ាងហោចណាស់ជាមិនអសន្នក៏ប៉ុន្តែកំពុងមានសកម្មភាពតាមផ្លូវច្បាប់ដោយរដ្ឋមួយចំនួនដែលសង្ឃឹមថាធ្វើការផ្អាកបទបញ្ជានេះជាដោយមិនអសន្នឲ្យទៅជាអចិន្ត្រៃយ៍ក្រុមនេះមានសកលវិទ្យាល័យក្នុងសហរដ្ឋអាមេរិកដែលមានរូបមន្តស្ថាប័នល្បីល្បាញបំផុតក្នុងប្រទេសអាមេរិកខាងឧត្តមសិក្សាបានដាក់បណ្ដឹង Friend of the Court Brief កាលពីខែសុខនៅក្នុងសាលាឧទ្ធរសហព័ន្ធដែលមានកំណត់នឹងស្ដាប់ការជជែកបង្ហាញហេតុផលអំពីករណីនេះក្នុងខែឧសភា
ចក្រមសហរដ្ឋអាមេរិកម្នាក់បានយល់ព្រមឲ្យមានកិច្ចព្រមព្រៀងមួយមានទឹកប្រាក់20 5លានដុល្លារដើម្បីដោះស្រាយបញ្ហាបណ្ដឹងប្រឆាំងនឹងប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងសកលវិទ្យាល័យត្រាំរបស់លោកដែលនៅពេលនេះបានបិទទ្វារហើយនោះពួកនិស្សិតនៃសកលវិទ្យាល័យនេះបាននិយាយអះអាងថាត្រាំបានគេបន្លំប្រាក់ពួកគេដោយសារការអះអាងរបស់គាត់ថាសិក្ខាសាលារបស់គាត់អំពីអចលនទ្រព្យអាចជួយពួកគេឲ្យ បានប្រកាសច្រើនក្នុងផ្សាររលូដូអចលនទ្រព្យនិស្សិតខ្លះបានបង់ប្រាក់រហូតដល់35,000 ដុល្លារដើម្បីចុះឈ្មោះរៀនក្នុងសាកលវិទ្យាល័យត្រាំការសម្រេចរបស់ចក្រមបានសហរដ្ឋអាមេរិកហ្គូនសាឡូគ្រូយ៉ាកាពីថ្ងៃសុកបានបញ្ចប់ការតតាំងខាងផ្លូវច្បាប់យ៉ាងយូរជាមួយត្រាំដែលបានសន្យាថាគាត់នឹងមិនដោះស្រាយបណ្ដឹងទាំងនេះទេនៅពេលនៅក្រៅជាជំនះរបស់គាត់ក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីខែវិច្ឆិកា ត្រឹមក៏បានសម្រេចចិត្តដោះស្រាយបញ្ហាបណ្ដឹងទាំងនេះដោយគាត់និយាយថាគាត់គ្មានពេលទៅចូលរួមក្នុងការកាត់ក្តីនេះទេ។ពេលដែលប្រទេសអារ៉ាប៊ីសាអូឌីតនិងប្រទេសឥណ្ឌូនេស៊ីចុះកិច្ចព្រមព្រៀងវិនិយោគដែលមានតម្លៃ 1,000 លានដុល្លារក្នុងអំឡុងដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់ព្រះមហាក្សត្រសាល់ម៉ាន់បិនអាប់ដុលឡាហ្ស៊ីសអាល់សូតទៅកាន់ប្រទេសឥណ្ឌូនេស៊ីកាលពីពេលថ្មីៗនេះ ពលរដ្ឋឥណ្ឌូនេស៊ីជាច្រើននាក់បានសម្ដែងនៅសេចក្តីសោកសង្រេញរបស់ពួកគេដល់ព្រះមហាក្សត្រនៃរាជាណាចក្រវិលខ្សាច់អង្គនេះអ្នកស្រីគីតិកាវារ៉ាហ្គើរាយការណ៍ពីទីក្រុងហ្សាកាតាហើយអ្នកស្រីស៊ូបេចិនដានិងលោកនឹមសុភ័ក្របញ្ញាជូនសេចក្តីប្រាយសម្រួលដូចតទៅ ក្រុមអ្នកតវ៉ារាប់សិបនាក់នៅក្នុងទីក្រុងហ្សាកាតាបានតាក់ទាញចំណាប់អារម្មណ៍ទៅលើការធ្វើបាបលើកម្មករចំណាក់ស្រុកឥណ្ឌូនេស៊ីដែលទៅធ្វើការនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីត ក្នុងចំណោមក្រុមគ្រួសារដែលកំពុងតែស្វែងរកចម្លើយទាំងនេះក៏មានគ្រួសាររបស់ជនឥណ្ឌូនេស៊ីដែលបានបាត់បង់ជីវិតនៅក្នុងឧបទ្វីបហេតពីនៅក្នុងដំណើរធម្មយាត្រាហាច់ក្នុងឆ្នាំ 2015 នៅទីក្រុងមេកាដែលពួកគេទាំងនោះមិនបានទទួលការតបស្នងអ្វីពីរដ្ឋាភិបាលទាំងសងខាងជិត2ឆ្នាំមកហើយបន្ទាប់ពីសោកនាដកម្មនេះបានកើតឡើង នេះគឺជាលើកទី1ហើយក្នុងរយៈពេល47ឆ្នាំកន្លងមកនេះដែលមហាក្សត្រកំពុងគ្រងរាជរបស់ប្រទេសអារ៉ាប៊ីសាអូឌីតធ្វើរាជទស្សនកិច្ចមកកាន់ប្រទេសឥណ្ឌូនេស៊ីហើយពលរដ្ឋបានក្រាលកំរាព្រំក្រហមដើម្បីទទួលមហាក្សត្រសាល់ម៉ាន់និងអ្នកអមដំណើររបស់ព្រះអង្គចំនួន 1,500 នាក់នៅក្នុងទីក្រុងបូកូនិងទីក្រុងហ្សាកាតាប៉ុន្តែព្រះមហាក្សត្រសាល់ម៉ាន់បានចំណាយពេលមួយផ្នែកធំនៃដំណើរទស្សនកិច្ចនេះចាប់ពីថ្ងៃទី4ដល់ថ្ងៃទី9ខែមីនាដើម្បីក្រសាលលំហែនៅកោះបាលី ប៉ុន្តែទើបតែនៅពេលដែលទ្រង់បញ្ចប់ថ្ងៃទី3នឹងជាថ្ងៃចុងក្រោយនៃរាជទស្សនកិច្ចនៅកោះឈ្វាដោយទ្រង់បានដឹកនាំការបួងសួងនៅវិហារអ៊ីស្ទីក្លៅនៃទីក្រុងហ្សាកាតាទេទើបពលរដ្ឋឥណ្ឌូនេស៊ីដែលមានទុក្ខសោកបានយល់ច្បាស់ថាដំណោះស្រាយលើបញ្ហាទុកកង្វល់របស់ពួកគេនៅមិនទាន់ឃើញមានពន្លឺអ្វីសោះឡើយ ពលរដ្ឋឥណ្ឌូនេស៊ីចំណាក់ស្រុកប្រមាណ3លាននាក់បានស្វែងរកការងារធ្វើនៅក្រៅប្រទេស មួយផ្នែកដោយសារអត្រាអត់ការងារធ្វើនៅក្នុងស្រុកមានកម្រិតខ្ពស់ចំនួនកម្មករឥណ្ឌូនេស៊ីដែលធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតត្រូវបានគេប៉ាន់ប្រមាណថាមានខុសគ្នាខ្លាំងចាប់ពីចំនួន 379,632នាក់យោងតាមអត្រារបស់មជ្ឈមណ្ឌលទេសន្តរប្រវេសន៍អាស៊ីឆ្នាំ 2013 ទៅនឹងចំនួន 304នាក់ ដែលយោងតាមភ្នាក់ងារជាតិឥណ្ឌូនេស៊ីដើម្បីការពារនិងរក្សាការងារអ្នកធ្វើការចំណាក់ស្រុកឆ្នាំ 2014 មូលហេតុមួយនៃភាពលម្អៀងនេះគឺការពិបាកគណនាចំនួនអ្នកធ្វើចំណាក់ស្រុកខុសច្បាប់ឬមិនបានចុះក្នុងឯកសារប្រទេសឥណ្ឌូនេស៊ីមិនជំរុញឲ្យប្រជាពលរដ្ឋរបស់ខ្លួនទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតនោះទេដោយសារតែលក្ខខណ្ឌការងារមិនល្អនិងការដាក់ពិន័យព្រមទាំងធំធំមួយចំនួនស្ត្រីឥណ្ឌូនេស៊ីពីររូបដែលមានឈ្មោះកានីមេឌីថាស៊ីមអាយុ 37 ឆ្នាំនិងឈ្មោះស៊ីទីសេណេបឌូរីរូប៉ាអាយុ 47 ឆ្នាំត្រូវបានកាត់ទោស ក្នុងរឿងលែកពីគ្នាពីបទធ្វើឃាតចៅហ្វាយនេះរបស់ខ្លួននឹងត្រូវបានប្រហារជីវិតនៅឆ្នាំ 2015 ដែលធ្វើឲ្យមានការខឹងសម្បារនៅក្នុងប្រទេសឥណ្ឌូនេស៊ីក្រុមការពារសិទ្ធិមនុស្សបានធ្វើការជំទាស់ទៅនឹងកិច្ចដាក់ទោសនេះដោយទាញហេតុផលពីកលៈទេសៈធ្ងន់ធ្ងរដែលស្ត្រីទាំងពីរនោះអះអាងថាជាហេតុបណ្តាលពួកគេប្រព្រឹត្តដូច្នេះយោងតាមសារព័ត៌មានប្រចាំថ្ងៃរបស់ទីក្រុងឡុងឈ្មោះដឹកវ៉ាយៀនបានសរសេរថា កិត្តិកម្មឆ្នាំ2013អ្នកធ្វើការចំណាក់ស្រុកដែលជាប់ទោសប្រហារជីវិតនៅប្រទេសអារ៉ាប៊ីសាអូឌីតភាគច្រើនជាជនជាតិឥណ្ឌូនេស៊ី ទោះបីជាមានការពិភាក្សាជាហោហែអំពីស្ថានភាពការងារអមនុស្សធម៌ដែលត្រូវបានធ្វើទៅលើកម្មករឥណ្ឌូនេស៊ីនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតយ៉ាងណាក៏ដោយដែលរួមមានការរំលោភបំពានលើរាងកាយអំពើហិង្សាផ្លូវភេទ
ការធ្វើការហួសម៉ោងកំណត់និងការមិនអោយប្រាក់កម្រៃក៏នៅក្នុងអនុស្សរណៈយោគយល់គ្នាដែលចុះហត្ថលេខារវាងប្រទេសឥណ្ឌូនេស៊ីនិងអារ៉ាប៊ីសាអូឌីតកាលពីសប្តាហ៍កន្លងទៅនេះមិនមាននិយាយដល់អ្នកធ្វើការចំណាក់ស្រុកឡើយនៅថ្ងៃទី2ខែមីនាមានសកម្មជនរាប់សិបនាក់បានមកតវ៉ានៅខាងក្រៅស្ថានទូតអារ៉ាប៊ីសាអូឌីតប្រចាំនៅក្នុងទីក្រុងហ្សាកាតាដើម្បីសូមឲ្យមានការទទួលស្គាល់នូវសិទ្ធិរបស់កម្មករពេញលិញនៅក្នុងរាជដំណើរទស្សនកិច្ចនេះក្រុមបុរសប្រមាណ12នាក់ត្រូវបានចាប់ខ្លួនភ្លាមៗបន្ទាប់ពីការតវ៉ានេះបានចាប់ផ្ដើមនិងត្រូវបានប៉ូលីសអូសចេញពីកន្លែងតវ៉ាក្រុមមួយដែលហៅខ្លួនឯងថាជាក្រុមគ្រួសារធំនៃអ្នកធ្វើចំណាក់ស្រុកឥណ្ឌូនេស៊ីបានទទួលសុំឲ្យមហាក្សត្រស្ដេចសាល់មិនដោះលែងពលរដ្ឋឥណ្ឌូនេស៊ីចំនួន25នាក់ដែលកំពុងជាប់ទោសប្រហារជីវិតយោងតាមព័ត៌មានពីមន្ត្រីក្រសួងកម្លាំងពលកម្មបានឲ្យដឹងថាគិតត្រឹមខែមេសាឆ្នាំ2015មានពលរដ្ឋឥណ្ឌូនេស៊ីរហូតដល់ទៅ279នាក់កំពុងប្រឈមនឹងទោសប្រហារជីវិតនៅទីបញ្ចប់ក្រុមសកម្មជនជាច្រើនបានដកថយដោយទទួលស្គាល់ការពិតដែលថាអ្នកធ្វើចំណាក់ស្រុកមិនត្រូវបានលើកយកមកនិយាយនៅក្នុងកិច្ចពិភាក្សារវាងប្រធានាធិបតីជូកូវីដូដូនិងព្រះមហាក្សត្រស្ដេចសាល់ម៉ាននោះឡើយលោកវ៉ាយូស៊ូស៊ីឡូនាយកប្រតិបត្តិអង្គការតស៊ូមតិគ្រប់គ្រងកម្មករ Migrant Care បាននិយាយថាអនុស្សរណៈយោគយល់ដែលមាន11ចំណុចចុះហត្ថលេខានៅថ្ងៃទី1ខែមីនាផ្ដោតទៅលើបញ្ហាសេដ្ឋកិច្ចដូច្នេះបើសិនមកយកបញ្ហាសិទ្ធិមនុស្សទៅពិភាក្សានៅក្នុងនោះវាមិនស័ក្តិសមឡើយលោកវ៉ាយូបានថ្លែងប្រាប់ VOA ថានេះមិនមែនមានន័យថារដ្ឋាភិបាលគួរតែបោះបង់លើបញ្ហានោះទេក្រសួងការបរទេសត្រូវតែសកម្មជាងមុនអំពីការការពារតាមលក្ខណៈការទូតចំពោះជនចំណាក់ស្រុកឥណ្ឌូនេស៊ីក្រសួងហិរញ្ញវត្ថុត្រូវត្រួតពិនិត្យមើលឲ្យបានដិតដល់លើដំណើរការជ្រើសរើសកម្មករលោកបន្ថែមថាជាឧទាហរណ៍មានប្រជាពលរដ្ឋឥណ្ឌូនេស៊ីមិនទាន់គ្រប់អាយុជាច្រើនត្រូវបានជ្រើសរើសតាមរយៈឯកសារคล้ายๆនិងត្រូវបាននាំទៅធ្វើការដោយឥតសង្ស័យនៅក្នុងប្រទេសដ៏គ្រោះថ្នាក់ដូចជាប្រទេសអារ៉ាប៊ីសាអូឌីតជាដើមសមាជិករដ្ឋសភាឥណ្ឌូនេស៊ីមួយចំនួនក៏បានទទូចស្នើទៅមហាក្សត្រអារ៉ាប៊ីសាអូឌីតឲ្យសន្តោសប្រណីលើកលែងទោសចំពោះអ្នកធ្វើចំណាក់ស្រុកដែលកំពុងត្រូវជាប់ទោសផងដែរនិងស្នើឲ្យរដ្ឋាភិបាលទីក្រុងហ្សាកាតាលើកឡើងពីបញ្ហានេះទូលថ្វាយទៅព្រះមហាក្សត្រអំឡុងពេលរាជទស្សនកិច្ចនេះរដ្ឋបាលរបស់លោកប្រធានាធិបតីជូកូវីដូដូមិនបានបញ្ចេញមតិអ្វីអំពីបញ្ហានេះឡើយហើយវាមិនទាន់ច្បាស់នៅឡើយទេថាតើបញ្ហានេះត្រូវបានលើកឡើងនៅក្នុងការជួបជាលក្ខណៈឯកជនរវាងរូបលោកនិងព្រះមហាក្សត្រអង្គនេះឬមួយក៏យ៉ាងណានោះទេ VOA បានព្យាយាមតាក់ទងអ្នកនាំពាក្យរបស់ប្រធានាធិបតីដើម្បីសុំការបំភ្លឺប៉ុន្តែមិនអាចតាក់ទងបានក្រុមអ្នកនាំពាក្យក្រសួងសាសនានិងការិយាល័យប្រធានាធិបតីជូកូវីដូដូបានប្រាប់ VOA ថាពួកគេមិនអាចបញ្ចេញមតិយោបល់ពីរឿងដែលត្រូវបានពិភាក្សាជាសម្ងាត់រវាងប្រធានាធិបតីនិងព្រះមហាក្សត្រសាម៉ាននោះទេនៅក្នុងឆ្នាំ2015ពលរដ្ឋឥណ្ឌូនេស៊ីបានរងគ្រោះថ្នាក់ដែលបណ្ដាលបាត់បង់ជីវិតចំនួន2លើកពាក់ព័ន្ធនឹងធម្មយាត្រានៅទីក្រុងមេកាប្រទេសអារ៉ាប៊ីសាអូឌីតនៅក្នុងចំណោមអ្នកស្លាប់ក្នុងហេតុការណ៍រត់ជាន់គ្នាកាលពីខែកញ្ញាមានប្រជាពលរដ្ឋឥណ្ឌូនេស៊ីចំនួន127នាក់បានស្លាប់នៅក្នុងហេតុការណ៍នោះនិងមាន12នាក់ទៀតបានស្លាប់មួយសប្តាហ៍មុនពិធីធម្មយាត្រាចាប់ផ្ដើមជាផ្លូវការគឺនៅពេលដែលគ្រឿងចាក់សម្រាប់ស្ទូចបានដួលរលំនៅក្បែរព្រះវិហារធំនោះប្រទេសអារ៉ាប៊ីសាអូឌីតបានសន្យាផ្ដល់ទឹកប្រាក់ចំនួន1លានរៀលដែលស្មើនឹងចំនួន267,000ដុល្លារដើម្បីប៉ះប៉ូវសងចំពោះការស្លាប់ពលរដ្ឋឥណ្ឌូនេស៊ី12នាក់និង49នាក់ដែលរងរបួសដោយសារការដួលរំលំគ្រឿងចាក់សម្រាប់ស្ទូចនោះប៉ុន្តែយោងតាមសារព័ត៌មានប្រចាំថ្ងៃរបស់ឥណ្ឌូនេស៊ីឈ្មោះថា Jakarta Post បានឲ្យដឹងថារហូតមកដល់ខែកុម្ភៈឆ្នាំ2017នេះពលរដ្ឋឥណ្ឌូនេស៊ីរងគ្រោះទាំងនោះមិនទាន់ទទួលបានអ្វីទាំងអស់ចំពោះឥណ្ឌូនេស៊ីដែលមានពលរដ្ឋកាន់សាសនាអ៊ីស្លាមច្រើនជាងគេនៅក្នុងពិភពលោកការធ្វើធម្មយាត្រាប្រចាំឆ្នាំមានសារៈសំខាន់យ៉ាងខ្លាំងសម្រាប់ប្រទេសនេះបច្ចុប្បន្ននេះអ្នកធ្វើធម្មយាត្រាមានចំនួន 221,000 នាក់គឺច្រើនជាងប្រទេសណានាទាំងអស់នៅលើពិភពលោកប៉ុន្តែប្រជាពលរដ្ឋមួយចំនួននៅរងចាំឱកាសធ្វើធម្មយាត្រានេះអស់រយៈពេលជាង20ឆ្នាំមកហើយបន្ទាប់បីជាមន្ត្រីឥណ្ឌូនេស៊ីសង្ឃឹមថានឹងបង្កើនបរិមាណអ្នកធ្វើធម្មយាត្រាបន្ថែមទៀតនៅឆ្នាំនេះក៏ដោយរឿងនេះហាក់ដូចជាមិនត្រូវបានបញ្ចូលនៅក្នុងកិច្ចព្រមព្រៀងអនុស្សរណៈដែលបានចុះហត្ថលេខាកាលពីពេលកន្លងទៅនេះទេលោកដាឌីដាម៉ាឌីអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យស៊ីរីហ្វ៊ីដាយាទូឡា State Islamic ក្រុងហ្សាកាតាបាននិយាយថាការរក្សាចំនួនអ្នកដែលត្រូវបានធ្វើធម្មយាត្រាអាចជាមូលហេតុមួយដែលធ្វើឲ្យឥណ្ឌូនេស៊ីមិនបង្ខិតបង្ខំឲ្យអារ៉ាប៊ីសាអូឌីតសងសំណងឲ្យជនរងគ្រោះ
Lúc đà mà đi bàm bạp biểu ế thả, kịch bằng bài nà môi đài bà cháy khăn ngà rịp trong đầm nà thòm dịa trá, nút nâng mình ai tẹt tiếng mà hà chôn bàn lời. Lúc bàn thay thả đòi xa tại thòm dịa trá cứ chìa rương ai tiếp hiếp bộ bóng phót, xâm rạp mình trái chìa trang chìa dù mà hơi nút, bà xanh bà bố kê thủ ai bạp bò đò bà đềm mạng bà ổ bà thòm rồi bà tế nút, bố rốt ai nghe nâng kết thả, rồi thả bị bá, mình dốc chất tục đạc đò xa rái kê ca sạch sạ Đại ca, mình dốc chất tục đạc ní, chìa quay đại kê sạp cấp bướm nâng bà tế bà căn sạch sạ đò kê sọc chùa ní. Lúc đàm à đi bà nì dây thà, khi ông kịch thà rất thấp bì bà đô nì dì có công bông tài bà sở tệ ở rộm nà dô bái, đòi mất một khóng khăn bì bánh hà nì tì. Tu sẵn kịch mùi đò cùng rô rộp bò mà hạc sát sàl mình bạp nì, cô hát đô chìa bê vì lìa mùi. Đại kết vừa ai cầm đài xây tàn hợp hiệp nà dô bái nè khăn ông bà tế thị lạ chó, khăn ông lòng bê bọch nót nè khăn ông tì krong giá gà tà. กระทรวงกิจการศาสนาประเวอเอได้บ้านบัญชีอาอังจิตไม้อัมปีกาสัญญาระบอกลวนท้านังซ่องสำนองโดยจนรงกรวดได้หัดการนี้ Dùng tạm xâm đấy rồi bà nẹ nông biệt rồi xung cách ca sát sát bà này đang thả. Đầm nà ca ní, cầm bông trở bàn ràng xế, đòi xa tài nẹ đà rồng phò lạc bạc bò tiếng ớt, mình bán đặt ai cái xa âm bì tình này nẹ rồng cửa, tại ai sản tụt Ả Rập bì sao vật địch nơi lao ý. Nẹ nông biệt rụp nốt bà nè dây khăn ông xâm đầy đàm thả. Ai rạch thạp bị bà Ấn Đô Nê Dí, tự bằng khám bật tế Ả Rập bì sao vật địch, đầm bây ai bùn lươn đầm nà ca nú. Viết mình ai từ rồi tì, vì bố sạch thích nước nông đầy rạch thạp hiệp bá rạch bọc bộ kì. Hai bà dương tám lột lục mên Hà Kim Sài Phụ Đín, rốt mặt rây cơ xuống cạch ca sạch ná, nơi tì bằng phót, sạch xa mên khuôn ái bàn sàn giá thát nâng đọc sạch bà nhà hà nì. Các bạn nhớ hát đại mình bàn đọc sạch lược lãng đòi sạch mà chuẩn cá nghĩa nâng cổng cổ sạch nẹ rộng cổ, bị buôn thòm dịt ra nơi cổng mê cá nú. Đầm ná tiền sản cách đọc bọc hạc sạch xa mắn, hạ đồ chìa miên lạc nạc khoác khát để lỡ chăn tiệm xinh xinh tiệt. Nếu muốn bê ca dương tiền sản cách đọc bọc trúng, nè đạc nôm đọc thà bị báo sẵn khâm chưa chịa thà. Nếu miên cải đạc tuân đọc hốt đó tới mà phê bàm bọn lên đất lạ. Bằng tay, nơi trong bàn chóp, bởi ông bàn chó hạt tử lý khá lỡ kịch bông priêng tại môi bàn nổ. Cứ xâm rạp cùng rốn hệ thà ra chân sẵn bọn, nâng ảnh mại, đã miên tật bạc mới bọn lên đất lạ. Bị rõ thân đi Washington, nhóm nằm sụp hẹp bàn nhà. Nhóm Superchanda VOA Lúc nè tớp tài bàn sẽ đáp bọt bị trả ra nạ cả thá đã cho lọc bánh trắng bị tu sẽ nạ rọt thà bị bá là American Ở lúc nè nếng chứ tìm mệt rấy Đã khăn ông cạp sái rô bò VOA nè bật sạch nì Vì mong pram đòn mong pram xàm sập nhật tí Xùm lúc nè nếng rung chăm sẽ đáp sẽ đầy rê ca bò đầm miền thamay bì bà tê Campuchia bì đồng bòn A dí nâng bì chung vinh bì phục lược Tổ từ tiên này lục châm sông mết, nâng chun bò đà miên ôn trạ chết bình chọp. Chà sông mình chênh lục sông mết. Ồ cún, nước nông sân tạ lạc thà, bà chăm sạp bà đà rà bà lúc. Lúc bà thiên nhiên tập đầy sạc rạc Amrik Donald Trump, bàn ca bì, ca chứ rơ lục Neil Gorsuch. Áo căn lâm nàng chì chà gom tụt la ca cụm bù sạc rạc Amrik đòi thà lành thà ca tàn tăng ní. Cứ chia châm nạc ca đò xâm khát bằng phút ngôi rà bà lúc, nông niêm lục chìa bà thiên nhiên tập đầy Amrikang. Lúc bà thiên nhiên tập lấy trâm bằng miền bà sạp bằng tò thả, bằng bà ôn rùm chết Amerikan tàng lại. Nít chế bê bê lìa, đò cua ở rùm phước mùi, xâm rạp bà tê rà bà dương. Rốt tà bát mây rà bà dương, miền cùng rùm pháp bà đô chế tràn, cứ ca pháp bà đô, đàn nâng bông rừng, xạ bòn rà bà dương, nâng làm bây thua ao chí vật, rô bà bà chế riêng chế tràn, miền phiếp bà xà lạng. Nếu không dạy bê bà mát ngay khám mục này, bất tờ sập hía, nâng bó chùm hiên lo sẵn khăn mùi, cứ chứ chùm hiên, đài nâng ca bìa chú bắp, nâng rộp biếp lạ thị bà chế tập tái, không ca ru nớ, đài nú, cứ chứ sạch thị, bì công nát, rộp bó bà chế rìa ám bê căng, cựp khăn nìa. Lúc Adam Schiff, nạp bà chế tập tái chọn cụ bộ, ໃນក្នុងກະດະກໍາມະຕິການຄັງການສຶບການສຸງັດຂອງອົດສະພິນຳລັງລະອເມຣິກັນບານບັນຕູເສດວິມຽນຖ້າບານຮ່ວມຈຳລະຫົດລອດທາງສົກດັ່ງໃບປະດອລອົກໃນປະດມຽນໄດ້ເສດວິມຽນບານປະກຸນອ້າຍສັມມະພິທີຄັງຄະນະປະສາທິນະລະຫົດລູກກາປີສັບດາມຸນລູຊິບານອັນເຈີນຕະການເສດວິມຽນກາປີທາງສົກໃຫ້ບານປີນັດເມື່ອເອກະສາແຕງນີ້ ដែលលោកគ្នាបេះបិទនឹងឯកសារដែលលោកដេវីនយូណេសប្រធានគណៈកម្មាធិការនេះបានឃើញកាលពីសប្តាហ៍មុនលោកស៊ីហ្វបានមានប្រសាសន៍ថានៅពេលដែលខ្ញុំមិនអាចពិភាក្សាអំពីសក្តី ក្នុងឯកសារទាំងនេះដែលជាផ្នែកមួយនៃការទទួលខុសត្រូវខាងការត្រួតពិនិត្យជាធម្មតារបស់យើងពួកម្ដាយរបស់និស្សិតជនជាតិអាមេរិកាំងម្នាក់
rung chăm lưu đầm năng ông bị con pro rộng bọc bộ kê đại bàn bắt khuôn nơi bộ tích chân, cả bị chiêng mùi tư sử vật mồn nô. Miên cả chùm rinh thamay mùi nơi khổng sắp phía xã rạch ẩm rích, áo sáu chiều, rộng nịt sật nô, sớp tam phía để miên cả bắt đo dự bó lang thà. Nịt sật rụp ní, ác trời kê khôn khuôn nơi khổng bộ tích cổ rì kháng chương. Sẽ mát chức bất tư sắp phía bầm bay nạ, miên bán xã cả khả nghiệp quan trọng sẽ kết xâm rạch mùi cả bệnh khả chắn, làm bây ông miên cả ba cả sự mong kết, cả lần này, Robert David Snedden, làng vĩnh, đối bằng hàng ông bị cả bụi bà rõm, chụp bố cả bắt khuôn Robert sẽ rụp ní, cả bị chân năm bị bọn bốn, hai đàn này sẽ rụp ní tùm nông trực trời bán chắc bụng rực, đòi ra thả bị ba cổ rời kháng chương. Sẽ kết xâm rạch này, bán ông bìm nê đọc xuống cả bỏ tế, nâng xã cung sức cả xâm ngàn ổ chốt tùm nẹ tùm nông, làm bây bán cả châu rùm chậm này. Chuối bị xâm nạc rạch thập bàn nơi khổng phù mô phía Asia-Pacific, đại miên rụng mà chỗ đôi chế chấn, cô rơi càng tập bố, nâng chật phấn, hơi nâng đạm bầy, ôi ban cả bọ xa đò xóm rung nà mùi, tệ tôn nâng cả bắt khuôn Robert David Snedden, đòi rụng tăng cả chạp bằng rứt, đại ác thu lãng, đòi rạch thập bàn cô rơi càng chương phong đại. Lúc xâm mạc chế bệnh sở phía Mike Lee, kháng khả nạp bạc xa thiên nạc rọt, bí rọt dư thá, chi nạc đắc nôm kết khất khâm bằng bài này. Cảm ơn tiếp sai robot VOA nơi vi liệu dụng ní chọc tay trầm này. Có phần tay lúc này liên lực ảnh sẽ đáp rưu an bộ đồ miền robot VOA làng vinh bán. Tạm ra dạ kê hạ tùm bộ đài miền ạ sai dạ thàn khmai.voanews.com. Hồi nơi bọc sai ní. Xong lúc này liên rung chăm sẽ đáp cạp sai bằng tốp tốt robot VOA. Vì mong pram đón mong pram xàm sập nhật tí.